កសិករមិនត្រូវការក្តីអាណិតតែអ្វីដែលគាត់ត្រូវការគឺយុត្តិធម៌ជាញឹកញាប់យើងតែងតែសង្កេតឃើញរូបភាពកសិករក្នុងភាពកំសត់ប៉ុន្តែការពិតកសិករមិនមែនជាអ្នកទុនជ្រាយឬអសមត្ថភាពឡើយពួកគាត់គឺជាមនុស្សដ៏រឹងមាំនិងខិតខំធ្វើការធ្ងន់បំផុតនៅក្នុងសង្គមហេតុអ្វីបានជាការខិតខំរបស់កសិករមិនទាន់ទទួលបានលទ្ធផលតបស្នងសមរម្យវាមិនមែនមកពីពួកគាត់ខ្វះការតស៊ូនោះទេប៉ុន្តែគឺដោយសារប្រព័ន្ធនៅជុំវិញខ្លួនពួកគាត់ខ្វះតុល្យភាពអន្ទាក់តម្លៃកសិករលក់ផលិតផលក្នុងតម្លៃទាបបំផុតដល់ឈ្មួញកណ្ដាលខណៈដែលអ្នកប្រើប្រាស់ចុងក្រោយត្រូវបង់ថ្លៃខ្ពស់ប្រាក់ចំណេញភាគច្រើនបានធ្លាក់ទៅលើអ្នកកណ្ដាលមិនមែនដែលជាអ្នកដាំដុះឡើយថ្លៃដើមហក់ឡើងតម្លៃជីពូជថ្នាំកសិកម្មនិងប្រេងឥន្ធនៈបន្តកើនឡើងធ្វើឲ្យចំណូលដែលនៅសល់ក្នុងដៃកសិករកាន់តែតិចទៅហានិភ័យជុំទិសភាពមិនច្បាស់លាស់នៃទីផ្សារនិងការបម្រែបម្រួលអាកាសធាតុបានធ្វើឲ្យកសិកម្មក្លាយជាការភ្នាល់ដ៏គ្រោះថ្នាក់អ្វីដែលកសិករពិតជាត្រូវការមិនមែនត្រឹមតែពាក្យអាណិតពួកគាត់ត្រូវការប្រព័ន្ធយុត្តិធម៌ដែលរួមមានការកំណត់ថ្លៃកសិផលប្រកបទៅដោយតម្លាភាពការពង្រីកទីផ្សារឲ្យបានទូលំទូលាយនិងផ្ទាល់ដល់អ្នកប្រើប្រាស់ការគ្រប់គ្រងផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុដែលមានការប្រាក់ទាបគោលនយោបាយគាំពៀពីរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធយ៉ាងពិតប្រាកដនៅពេលដែលប្រព័ន្ធត្រូវបានកែលម្អកសិករនឹងអាចរស់នៅបានយ៉ាងមានកិត្តិយសទទួលបាននៅផលតបស្នងដែលសមនឹងកម្លាំងញើសឈាមរបស់ពួកគាត់សូមរួបរวมលើកកម្ពស់តម្លៃកសិផលខ្មែរ PNS TV ព័ត៌មានសម្រាប់ប្រជាជនកម្ពុជា